ាត់អើយ៉ាបាទបន្ទុកមិនដឹងកបាច់ច្បាស់ទេបាទចាំមើលស្ទើបហ្នឹងអើយើបាទក្រហមនេះកុំពេកបាត់តែឃីវនេះក៏ឈ្មោះថាបាទទលេថងបាទច្រឡំទលេទលេងឿនបាទបាទគូមុនផានិតបាទបដូលបាទថៃបោះមកកាគូទឹកទី ទៅបាទសុំទោសក្នុងនាមជាអ្នកកីឡាដូចគ្នា